ថ្ងៃនេះយើងមករកអ្នកឈ្នះទាំង5នាក់ដែលគាត់ទីភេទត្រូវការពីវីដេអូមុនអញ្ចឹងភេទរបស់កូនខ្ញុំគឺជាកូនប្រុសអញ្ចឹងនេះឈ្មោះពួកគាត់នៅក្នុងប្រអប់នេះបាទ OK តោះនេះ1 2 3 4អញ្ចឹងបាទនេះគឺជាអ្នកទី5បាទ OK អូយបានទៅលើឈ្មោះថាបងស្រីមុំបាទគេលើមើលច្បាស់ចាំខ្ញុំដាក់ឈ្មោះលើហ្នឹងបន្ទាប់មកបានទៅលើបាទអ៊ីណេងហើយទី3ដែរឈ្មោះថាបងដាហៀងដាទី4ទី4បាទបានទៅបងហេងបាទបងថៃហេងហើយនឹងទី5បានទៅលីហុងចឹងយើងរកអ្នកឈ្នះយើងនេះគឺ5នាក់ដែលទទួលបានថ្នាំដុសធ្មេញ DT ពីខ្ញុំទៅអញ្ចឹងខ្ញុំនឹង chat ទៅពួកគាត់ហើយបាទអរគុណដែលបងប្អូនទាំងអស់គ្នាបានចូលរួមលេងអញ្ចឹងជម្រាបលា bye bye.